បងប្អូនសួរខ្ញុំថាឆេងមេឃនៅក្នុងឆ្នាំ2025នឹងថ្ងៃណាល្អអញ្ចឹងខ្ញុំចែកម្លែកជូនដល់លោកអ្នកកុំឲ្យលោកអ្នកសួរខ្ញុំបន្តទៀតព្រោះម្នាក់ម្នាក់ចង់ហេងម្នាក់ម្នាក់ចង់មានលៀបចង់មានសំណាងការសែនហ្នឹងវារឿងពីរត្រូវជួបគ្នារឿងទី1គឺសែនដើម្បីដឹងគុណដល់ដូនតារឿងទី2សែនដើម្បីបានហេងដែរបាទសែនទី1សែនដឹងគុណទី2សែនយកហេងអញ្ចឹងយើងឆេងមេឃយើងសែនយកថ្ងៃណាហេងអញ្ចឹងយើងដឹងថាឪពុកយើងមានកូនប្រមាណអ្នកដូនតាយើងមានកូនប្រមាណអ្នកមិនមែនមានតែយើងមួយទេបាទមិនមែនមានតែយើងមួយទេអញ្ចឹងវាមិនមែនមានតែយើងមួយអញ្ចឹងបើយើងសែនទៅយើងយកថ្ងៃហេងតែយើងហើយអញ្ចឹងកូនដទៃទៀតមិនហេងអូម៉ារ៉ាខ្ញុំមានបងប្អូន3នាក់អញ្ចឹងខ្ញុំទៅឆេងមេឃខ្ញុំយកហេងតែខ្ញុំអញ្ចឹងបងប្អូនខ្ញុំ2នាក់ទៀតបានអីហេងអញ្ចឹងតើតែយកថ្ងៃល្អទាំងអស់គ្នាគេហៅថ្ងៃសុវត្ថិភាពឬមួយភាពាក្យបច្ចេកទេសហៅថាថ្ងៃសណាបាទថ្ងៃបច្ចេកទេសហ្នឹងថ្ងៃថ្ងៃសុវត្ថិភាពថ្ងៃសអញ្ចឹងយើងយកថ្ងៃណាមួយដែលមានសុវត្ថិភាពទាំងអស់ថាមិនឆុងហើយក៏មិនហេងដែរបាទស្មើគ្នាកូនណាក៏សែនទៅបានល្អកូនណាក៏សែនទៅបានហេងដែរឲ្យតែសែននៅថ្ងៃហ្នឹងប៉ុន្តែតើតែទឹកចិត្តហ្នឹងយើងលះផងយើងគោរពយើងដឹងគុណផងអាហ្នឹងយើងហេងហ៎ចឹងខ្ញុំមិនឲ្យបងប្អូនគិតរឿងថ្ងៃឆុងរឿងថ្ងៃហេងទេថ្ងៃណាក៏សែនបានដែរថ្ងៃសុវត្ថិភាពដែលយើងអាចសែនបានពីថ្ងៃទី15ខែមិនិនាដល់ថ្ងៃទី5ខែមេសាពីថ្ងៃ15មិនិនាដល់ថ្ងៃទី5ខែមេសាចន្លោះហ្នឹងគឺយើងអាចសែនព្រេនបានយើងឆេងមេងថ្ងៃណាក៏បានដែរពីថ្ងៃ15ដល់ថ្ងៃទី5ហ្នឹងបងប្អូនចង់សែនថ្ងៃណាសែនទៅអត់មានហេងអត់មានសើចអ្នកណាទាំងអស់ហេងទាំងអស់គ្នាល្អទាំងអស់គ្នាជោគជ័យទាំងអស់គ្នារីកចម្រើនទាំងអស់គ្នាចឹងអត់មានថាអូថ្ងៃច័ន្ទខ្ញុំសុំសែនយកហេងតែខ្ញុំថ្ងៃអង្គារខ្ញុំសែនយកហេងតែខ្ញុំអត់ទេគឺយើងសែននឹងគឺហេងទាំងអស់គ្នាកុំចំណែនគ្នាយើងសែនហើយយើងហេងបូករួមទាំងយើងប្រឹងប្រែងរកស៊ីទៀតអានឹងយើងបានរីកចម្រើនយើងបានកាក់កបត្រឡប់មកវិញចឹងបងប្អូនលោកអ្នកដែលកំពុងតាមដានទស្សនានៅការ live របស់ខ្ញុំគ្រូមហាជុំខ្ញុំជឿជាក់ថាប្រហែលជាបងប្អូនមិនចង់ហេងតែឯងទេព្រោះថាបងប្អូនទាំងអស់គ្នាត្រូវមានទាំងអស់គ្នាត្រូវរីកចម្រើនទាំងអស់គ្នាមិនមានតែឯងមានតែខ្លួនគេអត់អីទេណាចឹងរឿងសែនឆេងមេងឆ្នាំនេះគឺខ្ញុំរងថ្ងៃសុវត្ថិភាពឲ្យចឹងដូនតាលោកកំណត់ហើយអេបដាលោកចាមកឲ្យក្បួនខ្នាតពីថ្ងៃ15ខែ3ដល់ថ្ងៃ5ខែ4ឆ្នាំ2025ហ្នឹងគឺអត់មានឆុងទេទៅសែនថ្ងៃណាសែនទៅហើយចំពោះម៉ោងតែយើងត្រូវសែនម៉ោងណាដើម្បីហេងយើងសែនម៉ោងណាដើម្បីហេងអញ្ចឹងរឿងម៉ោងវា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 បើនិយាយឲ្យបបពិតទៅវាវាមនុស្សរៀងរៀងខ្លួនឆ្នាំរៀងរៀងខ្លួនអញ្ចឹងមនុស្សរៀងរៀងខ្លួនឆ្នាំរៀងរៀងខ្លួនអញ្ចឹងឧទាហរណ៍ថាបងប្អូនកើតឆ្នាំរោងអានឹងឆ្នាំរោងម៉ោងគេហេងម៉ោងប្រហែលអូខ្ញុំឆ្នាំវើកម៉ោងហេងម៉ោងប្រហែលអញ្ចឹងណាបាទចឹងមកយើងទៅឆេងវិញយើងចង់សែនហេងយើងយកទៅម៉ោងយើងឧទាហរណ៍ថាយើងរោងយើងយកម៉ោងណាមួយហេងស្រាប់តែវាហេងតែយើងប៉ុន្តែអាបងយើងអាតោះហេយើងគាត់អត់ហេងឆុងទៅគាត់ធ្វើម៉េចទៅចឹងយើងអត់អាចធ្វើមនុស្សអាត្មានិយមបានទេគ្រាន់តែមានគំនិតមួយគិតថាគិតថាម៉េចគិតថាអញហេងអាណាមិនហេងទេហីទៅអាហ្នឹងបាបបាត់ហើយបាបបាត់ហើយណាធေါ်ប្រាបាបចឹងរឿងម៉ោងមួយខ្ញុំកំណត់ឲ្យទៀតនៅក្នុងឆ្នាំ2025ហ្នឹងបងប្អូនខ្ញុំកំណត់ម៉ោងមួយឲ្យហេងទាំងអស់គ្នាអត់មានណាសើចអត់មានណាហេងអត់មានណាឆុងទេអញ្ចឹងកំណត់ជូនទៀតកំណត់ជូនលោកអ្នកទៀតអញ្ចឹងម៉ោងល្អមិនមែនថាអូកូនបងហេងកូនប្អូនឆុងអីអត់ទេកុំឲ្យមានពាក្យមានសម្ដីកុំឲ្យលឺនិយាយថាសែនហើយគេមានអូយគេសែនម៉ោងគេគេហេងអញសែនម៉ោងអញសើចអត់អញ្ចឹងម៉ោងហេងពេលព្រឹកណាយើងអាចសែនបាន2ពេលណាបងប្អូនយើងអាចសែនបាន2ពេលអ្នកខ្លះគាត់តោងសែនបានតែពេលព្រឹកទេពេលល្ងាចសែនអត់បានទេអត់ទេសែនឆេងមេងយើងសែនពេលព្រឹកក៏បានយើងសែនពេលរសៀលក៏បានអាស្រ័យលើពេលវេលាទំនេររបស់យើងអត់មានហាមឃាត់ទេបាទអត់មានហាមឃាត់ថាអូយើងសែនអឺតែពេលព្រឹកពេលល្ងាចសែនអត់បានមែនសែនបានដូចគ្នាគេសែនភ្នោ2អមថាគេទៅស្រុកគេសែន2កន្លែងអញ្ចឹងមួយកន្លែងសែនព្រឹកមួយកន្លែងសែនល្ងាចអត់អីទេអញ្ចឹងការសែនឆេងមេងយើងអាចសែនម៉ោងល្អបានស្ដាប់ឲ្យតន់ណាបងប្អូនស្ដាប់ឲ្យតន់នៅក្នុងវីដេអូនេះស្ដាប់ឲ្យតន់ស្ដាប់តន់ហើយមិនបាច់ខ្វល់ទៀតទេដឹងឯងតែហ្មង ចឹងម៉ោងដែលល្អដែលយើងសែនឆេងមេឃគឺពេលព្រឹកយើងសែនចាប់ពីម៉ោង6 6:18នាទីដល់ម៉ោង11:38នាទីពេលព្រឹកឧទាហរណ៍ថាចាប់ពីម៉ោង6:18នាទីទៅគឺយើងអាចសែនបានហើយរហូតដល់ម៉ោង11:38ចឹងពីម៉ោង6:18ដល់ម៉ោង11:38ហ្នឹងពេលព្រឹកហ្នឹងគឺយើងអាចសែនបានហើយបាទលេយ៉ាងម៉េចកុំឲ្យសែនមុនម៉ោង6:18ហើយកុំឲ្យក្រោមម៉ោង11:38ម៉ោងចាប់ផ្ដើមសែនហើយបើយើងនៅឆ្ងាយយើងដល់កន្លែងភ្នោម៉ោង11ក៏យើងអាចសែនបានដែរកុំឲ្យ11:38ផុតអានឹងសែនលេងបានហើយប៉ុន្តែបើទៅដល់យើងរៀបចំមួយយើងចាប់ផ្ដើមដុតធូបម៉ោង11:35ក៏តាន់ដែរសំខាន់ម៉ោងចាប់ផ្ដើមនឹងកុំឲ្យលើស11:38បាទហើយក៏កុំឲ្យមុនម៉ោង6:18នាទីចឹងគឺយើងអាចសែនព្រេនបានហើយបាទសុខសប្បាយកកបរីកចម្រើននេះម៉ោងនេះគឺហេងទាំងអស់គ្នាអ្នកណាសែនក៏បានណាមិនថាអ្នកឆ្នាំអីក៏ដោយសែនបានគ្រប់គ្នាហើយចំពោះពេលរសៀលវិញអ្នកខ្លះព្រឹកគាត់សែនអត់តទេចឹងគាត់សែនរសៀលរសៀលយើងមានម៉ោងល្អដែរម៉ោងសំបតលម៉ោងល្អសម្រាប់ពេលរសៀលគឺម៉ោង2:50ពីម៉ោង2:50នាទីរសៀលទៅរហូតដល់ម៉ោង4:59នាទីពីម៉ោង4:59នាទីទៅចិត្តបែរថាយើងអាចចាប់ដើមបានពីម៉ោង2:50នាទីរហូតដល់ម៉ោង4:59នាទីចន្លោះម៉ោងនេះយើងអាចសែនបានដែរប៉ុន្តែមិនមែនថាយើងម៉ោង2:50នាទីយើងចាប់ដើមសែនហើយយើងទៅក្រោយមិនមែនទេបានន័យថាម៉ោង2:50នាទីយើងចាប់ផ្ដើមអញ្ចឹងយើងទៅមុនរៀបចំឲ្យរួចដល់ម៉ោង2:50នាទីយើងចាប់ផ្ដើមដុតធូបសែនដល់ជីដូនជីតាកុងម៉ារបស់យើងអញ្ចឹងយើងអាចសែនបានម៉ោងណាពេលព្រឹកពេលរសៀលហើយពេលដែលសែនហ្នឹងគេត្រូវតមតំណមមួយចំនួនទៀតបងប្អូនប្រយ័ត្នណាប្រយ័ត្នប្រយ័ត្នតំណមតំណមហ្នឹងគឺគេតមទៅទៀតណាខ្ញុំបានប្រាប់វីដេអូមុនម្ដងហើយហើយប្រាប់រាល់ឆ្នាំប៉ុន្តែឆ្នាំនេះខ្ញុំមកក្រើនរំលឹកជូនដល់លោកអ្នកពាក់ព័ន្ធជាមួយនឹងការតំណមតែថ្ងៃសែនចូលឆ្នាំចិនហ្នឹងយើងត្រូវតំណមអីខ្លះអូថ្ងៃសែនឆេងមេងយើងត្រូវតមអីខ្លះណាបងប្អូនណាបាទឆេងមេងហ្នឹងយើងត្រូវតមអីខ្លះអញ្ចឹងបងប្អូនតមទី1ពាក់អាវពណ៌ស្រស់ឆើតឆាយពាក់អាវពណ៌ស្រស់ឆើតឆាយអត់បានទេព្រោះយើងទៅឆេងមេងយើងទៅដើម្បីរំលឹកដល់ដូនតាគេហៅថាធម្មពលយីនធម្មពលយីនហ្នឹងគឺជាធម្មពលខ្មោចព្រោះទៅកន្លែងកប់សពហើយមិនមែនមានតែមួយទេភ្នោហ្នឹងមានច្រើនបាទអ្នកខ្លះស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍អ្នកខ្លះស្លាប់អត្តឃាតអ្នកខ្លះស្លាប់ឈឺអ្នកខ្លះអីចឹងទៅអញ្ចឹងយើងអត់ដឹងថាសពណាមួយដែលល្អមិនល្អទេអញ្ចឹងវាច្រើនអញ្ចឹងគេអត់ឲ្យយើងពាក់អាវពណ៌ស្រស់ទេពីដើមដូនតាលោកនិយាយថាតើពាក់អាវពណ៌ស្រស់ឆាតឆាយអាហ្នឹងគឺខ្មោចចាប់អារម្មណ៍ខ្មោចមកតាមអាហ្នឹងសយអញ្ចឹងគេឲ្យពាក់អាវពណ៌សគុតសគុំពណ៌សពណ៌ខ្មៅពណ៌ស្អាប់អីអញ្ចឹងទៅណាបាទអញ្ចឹងអាពណ៌ស្អាប់អាពណ៌ដែលមិនឆាតឆាយហ្នឹងគឺយើងពាក់ទៅបានហើយប្រយ័ត្នពាក់ពណ៌បៃតងប្រយ័ត្នក្រហមឆេះប្រយ័ត្នផ្កាជ្រូកសោះឲ្យញឹមប្រយ័ត្នអីហ្នឹងអាហ្នឹងគឺមិនបានទេដាច់ខាតមានបញ្ហាជំនឿណាដូនតាយើងលោកបានហាមទី1កុំពាក់អាវពណ៌ស្រស់ឆាតឆាយទី2កុំស្រែកឡូឡាកុំស្រែកឡូឡាណាបាទកុំស្រែកឡូឡាកុំច្រៀងកុំសបាយអើងកងព្រោះយើងទៅហ្នឹងយើងទៅគឺទៅហ្នឹងគឺទៅដើម្បីសែនដល់ដូនតាសែនដល់ដូនតាអញ្ចឹងដូនតាក៏បានចែកឋានទៅហើយយើងទៅរំលឹកនឹកដល់គុណគាត់មានជួបមានបែកមានប្រត់វាលវត្តសង្សារអញ្ចឹងអត់មានទៅច្រៀងទៅរំទេឃើញអ្នកខ្លះសែនហើយលេងតយកបាសមកចាក់ក្ដុងក្ដាំងច្រៀងការ៉ាអូខេស្រែកឡូឡាផឹកស៊ីនៅភ្នោហ្នឹងអាហ្នឹងខុសទៅទៀតណាបាទខុសទៅទៀតអត់ថាដូចថាស្រាប់ទៅសែនហើយចាក់បាសក្ដុងក្ដាំងឡូឡានៅភ្នោហ្នឹងអាហ្នឹងជាការរំខានពីព្រោះថាកន្លែងកប់សពគឺជាកន្លែងស្ងប់ស្ងាត់គឺជាកន្លែងលំនៅឋានចុងក្រោយរបស់ដូនតាអញ្ចឹងស្រាប់តែយើងទៅចាក់បាសលលេលឡាទៅអាហ្នឹងគឺរំខានដល់ដូនតាជាការប្រមាថមើលងាយដល់គាត់អញ្ចឹងគាត់ខឹងគាត់មិនជួយឲ្យយើងសុខសប្បាយទេអញ្ចឹងយើងកុំចាក់បាសក្ដុងក្ដាំងហើយមួយវិញទៀតអាហ្នឹងបើតាមហុងស៊ុយទិសកាលតែយើងយើងយើងក្ដុងក្ដាំងយើងល្អយើងគេថាចាក់ក្ដុងក្ដាំងទៅវាចំទិសមួយដែលមិនល្អទៅឧទាហរណ៍ថាជ្រុងហ្នឹងគឺឆុងជ្រុងហ្នឹងទិសឆុងជ្រុងហ្នឹងទិសឆុងស្រាប់តែយើងដាក់បាសក្ដុងក្ដាំងទៅវាលឺសំឡេងទៅវាប៉ះអាទិសឆុងទៅវាធ្វើឲ្យអ្នកទៅសែនទាំងអស់ហ្នឹងជួបរឿងមិនល្អអញ្ ចឹងកុំឲ្យចាក់សំលេងក្ដុងក្ដាំងបាទបើចង់ក្ដុងក្ដាំងមកក្ដុងក្ដាំងនៅផ្ទះទៅកុំទៅក្ដុងក្ដាំងនៅកន្លែងភ្នោណាបាទត្រឡប់មកផ្ទះវិញចាំក្ដុងក្ដាំងទីមួយទៀតហាមជេរកូនចៅថ្ងៃសែនសែនឆេកមេងហ្នឹងណាហាមជេរកូនចៅជេរកូនចៅហ្នឹងជេរយ៉ាងម៉េចបាទអឺជេរកូនចៅហ្នឹងជេរយ៉ាងម៉េចឧទាហរណ៍ថាពុកជេរជេរហ្នឹងយើងប្រើណាដូចថាអ្នកឲ្យយើងប្រើណាអាអាទីឯងយកអីវ៉ាន់មកបន្តិចមកណោះអាមួយឯងយកអីវ៉ាន់មកបន្តិចមកយើងរៀបចំយើងឲ្យគេយកស្រាប់តែពួកហ្នឹងវាយឺតស្រាប់តែពួកហ្នឹងវាវាដូចថាវាយឺតយ៉ាវវាវាអីអញ្ចឹងទៅជេរហ្មងសុយម៉ែអាអីអញ្ចឹងទៅណាជេរពាក្យជេរអាក្រក់ណាខ្ញុំនិយាយចិនណាខ្ញុំមិននិយាយខ្មែរគឺលោក Facebook ចាំសុយម៉ែអាភូភូបអីអញ្ចឹងណាអីអញ្ចឹងទៅនិយាយអាក្រក់អើអាពាក្យជេរហ្នឹងក៏ជាពាក្យមួយដែលមិនល្អដែរកាលណាជេរកូនជេរចៅហ្នឹងគេលោកគេច្រឡំគេដែរបងបងយើងជេរយើងប្រមាថដល់អ្នកដែលបានចែកឋានទៅអាហ្នឹងវាត្រូវទុកត្រូវភ័យវានាំនៅបញ្ហានាំមកនៅរឿងមិនល្អទៀតអញ្ចឹងអត់បានទៀតកុំជេរធ្វើចិត្តឲ្យជាធ្វើចិត្តឲ្យសប្បាយធ្វើចិត្តឲ្យរីករាយណាបាទធ្វើចិត្តឲ្យសប្បាយធ្វើចិត្តឲ្យរីករាយអាហ្នឹងគឺជារឿងមួយយើងហាមមួយទៀតហាមមួយទៀតរបស់ជ្រុះឧទាហរណ៍ថាយើងសែនហើយសែនហើយយើងលើកជ្រូកខ្វៃយើងលើកមន់ស្ងោយើងលើកផ្លែឈើអីត្រឡប់មកផ្ទះវិញចេះចៃដល់លើកផ្លែឈើមកវាជ្រុះខ្ពៀកធ្លាក់ទៅជ្រុះផ្លែឈើពិចារណាធ្លាក់ទៅអញ្ចឹងធ្លាក់ទៅអត់ឲ្យរើសរបស់នឹងមកវិញទេបើវាជ្រុះហើយវាជ្រុះទៅមិនបាច់រើសមកទៀតទេហេតុអីបានមិនឲ្យរើសគឺរើសអត់បានព្រោះតានៅកន្លែងហ្នឹងវាមានព្រលឹងវិញ្ញាណមិនល្អច្រើនអញ្ចឹងបើថាគេចង់ស៊ីដែរហើយគ្រាន់តែយើងលើកមកវាជ្រុះអញ្ចឹងអញ្ចឹងយើងត្រូវមិនរើសឲ្យកាលណាតែយើងរើសដូចយើងដណ្ដើមពីគេមកអញ្ចឹងអញ្ចឹងកុំឲ្យខ្មោចគេខឹងគេតាមធ្វើបាបយើងអញ្ចឹងយើងអត់ឲ្យរើសរបស់ដែលជ្រុះចេញពីចានមកទេទៅឆេងមេសែនសែនជ្រុះខ្ពៀកជ្រុះទៅមិនរើសមកទេណាបាទទី1មួយទៀតណាទី2ទៀនធូបដុតសែនហើយសល់ក៏មិនឲ្យយកមកវិញដែរព្រោះយើងយកទៅនឹងយើងយកទៅថ្វាយដូនតាអញ្ចឹងបើដុតសល់យើងប្រមូលឧមាថាធូបទៀនអីដុតសល់កដាសែនអីទៅយកទៅគឺត្រូវតែដុតទាំងអស់គឺត្រូវតែសែនទាំងអស់ហើយបើសិនជាសល់ឧមាធូបសល់ទៀនសល់ទៀនអត់សល់ទេព្រោះថាទៅសែនវាមាន4គូគឺដុតទាំង4ដែរប៉ុន្តែយើងទៅឆេងមេងច្រើនគ្នាឧមាថាយើងក៏មានគេក៏មានអញ្ចឹងគឺត្រូវតែសល់ហើយពេលខ្លះអញ្ចឹងសល់យកទៅណាសល់ដុតឲ្យអស់ទៅបើដុតមិនអស់ទេពេលដែលយើងដុតกระดาษពេលដែលយើងដុតกระดาษជូនដូនតាចុងក្រោយហ្នឹងយើងដុតជាមួយទៅយកបញ្ជូនឲ្យដូនតាយើងទៅអាហ្នឹងទៀនធូបអីសល់ណាបាទអត់ឲ្យយកមកវិញទេក្បួនគឺអញ្ចឹងហាមដាច់ខាតបើយកមកគេគេថានឹងមានព្រលឹងអាក្រក់វិញ្ញាណអាក្រក់មកតាមរបស់អស់ហ្នឹងព្រោះជាកម្មសិទ្ធិរបស់គេហើយអញ្ចឹងអត់អាចយកមកបានទេកាលណាយកបានដូចយើងយកធម្មពលយីតយកមកដាក់ក្នុងផ្ទះអញ្ចឹងអាចឲ្យមានជំងឺឈឺថ្កាត់អាចឲ្យមានបញ្ហាអីកើតឡើងទាំងអស់នេះគឺជាការមួយហាមឃាត់ចំណុចមួយទៀតគឺហាមអ្នកដែលមានជំងឺឈឺរ៉ាំរ៉ៃស្ត្រីមានគភ៌ស្ត្រីមានរដូវមិនគួរតែសែនឆេងមេងទេគឺថាយើងឈឺរ៉ាំរ៉ៃយើងមានគភ៌ឬមួយយើងមានរដូវណាអញ្ចឹងយើងមិនគួរទៅសែនឆេងមេងយើងត្រូវដឹងថានៅកន្លែងឆេងមេងជាតំបន់មួយមានធម្មពលយីនច្រើនធម្មពលយីនហ្នឹងធម្មពលខ្មោចណាបាទធម្មពលយីនហ្នឹងធម្មពលខ្មោចច្រើនអញ្ចឹងព្រលឹងច្រើនធម្មពលច្រើនអញ្ចឹងបើយើងមានជំងឺឬមួយយើងមានរដូវឬមួយយើងមានគភ៌អញ្ចឹងវាជាការមួយដែលធម្មពលយើងរៀងចុះខ្សោយជាការមួយដែលយើងនឹងមានទារកនៅក្នុងផ្ទៃដែលជាអឺប្រឡបោះដ៏បរិសុទ្ធឬមួយក៏យើងមានរដូវគឺជាគេហៅថាមិនសូវល្អមិនសូវស្អាតអញ្ចឹងវាជាការប្រមាថដល់ដល់កន្លែងដូនតាផងហើយវាក៏អាចប៉ះពាល់ដល់កូនក្នុងផ្ទៃផងឬមួយក៏យើងឈឺហើយរាសីយើងទៀបហើយធម្មពលយើងខ្សោយស្រាប់ឲ្យយើងទៅដល់ធម្មពលយីនអវិជ្ជមាននឹងចូលមកហ្នឹងគឺធ្វើឲ្យយើងនឹងកាន់តែធ្ងន់ធ្ងរទៅអញ្ចឹងយើងត្រូវតែប្រយ័ត្នមិនគួរទៅប៉ុន្តែបើចាំបាច់ត្រូវតែទៅអង្គុយឲ្យស្ងៀមកុំឆ្វេងឆ្វាចដល់ម៉ោងដុតធូបដុតធូបដល់ពេលដុតធូបហើយអង្គុយស្ងៀមអាហ្នឹងទៅចោះប៉ុន្តែបើទៅឆ្វេងឆ្វាចសលិចសកើតអាហ្នឹងមានបញ្ហាកុំបន្ទោសប្រាប់បំបំណងហើយមួយទៀតថតរូបជុំគ្នាម្នាក់ម្នាក់ទៅឆេងមេងគេឈរមុខផ្លាកព្រលឹងថតរូបជុំគ្នាទុកអនុស្សាវរីយ៍ថតបានឬអត់មិនគួរថតមិនគួរថតទេបើថតថតម្នាក់ម្នាក់ឯង បើថតថតម្នាក់ឯងណាបាទហើយបើថតទាំងអស់គ្នាអាហ្នឹងវាពុភ្នោច្រើននៅទីបញ្ចុះសពគឺភ្នោច្រើនអញ្ចឹងថតទៅវាអាចជាប់ភ្នោអ្នកដតីដែលជាមិនមែនសាច់ញាតិយើងអញ្ចឹងគេហៅថាធម្មពលមិនល្អទៀតអញ្ចឹងគេអត់ឲ្យថតទេអញ្ចឹងណាប្រយ័ត្នប្រយែងរឿងថតរូបនឹងមួយទៀតបើតាមពិតទៅបើតាមខ្ញុំបកស្រាយទៅគឺថាអូវែងឆ្ងាយហ่ะប៉ុន្តែខ្ញុំលើកឡើងសង្ខេបសង្ខេបឲ្យបងប្អូនងាយស្ដាប់ងាយយល់ព្រោះថ្ងៃនេះខ្ញុំខ្ញុំនិយាយតែពីប្រធានបទឆេងមេងមកមុខគត់ព្រោះវាគៀកអញ្ចឹងអញ្ចឹងប្រយ័ត្នប្រយ័ត្នចំណុចទាំងអស់នេះបាទប្រយ័ត្នចំណុចទាំងអស់នេះប្រយ័ត្ននេះអត់មានអីពិបាកផងគ្រាន់តែទី1កុំពាក់អាវពណ៌ស្រស់ឆាតឆាយពេកទៅឆេងមេងទី2កុំស្រែកឡូឡាកុំចាក់បាសកុំច្រៀងរាំកុំផឹកស៊ីនៅភ្នោទី3កុំជេរកូនជេរចៅទី4កុំយករបស់សល់របស់ជ្រុះទៀនធូបគ្រឿងសក្ការៈនឹងត្រឡប់មកវិញទី5កុំឲ្យអ្នកជំងឺស្ត្រីមានគភ៌មានផ្ទៃពោះទៅសែនទី5ទី6ចុងក្រោយគេកុំថតរូបជុំគ្នានៅមុខភ្នោវាអត់ល្អជាការប្រមាថផងជាអីអញ្ចឹងណាបាទអញ្ចឹងយើងយើងក៏ប្រយ័ត្នប្រយែងទៅអត់មានអីដែលជាការមួយដែលលំបាកទេខ្ញុំគិតថាបងប្អូនដូចមិនមានអីដែលគិតថាអូគ្រូមហាជុំដូចជាលំបាកអត់លំបាកទេរឿងទាំងអស់នេះវាងាយស្រួលណាបាទគេហៅ easy បាទហើយឆ្នាំនេះត្រូវប្រយ័ត្នមួយទៀតបងប្អូនត្រូវដឹងណាបងប្អូនដឹងថាឆ្នាំ2025ទិសអសុរទិសអសុរមកថាទិសអសុរកាយទិសមិនល្អទិសអសុរនឹងសុយព្រោះនឹងគឺនៅចំទិសខាងកើតចំទិសខាងកើតចឹងបងប្អូនភ្នោដូនតារបស់យើងភាកច្រើនគឺបែរមុខទៅទិសកើតផ្លាក់ព្រលឹងចុងជើងបែរទៅកើតចាទិសកើតចុងជើងបែរទៅកើតយើងសែននៅខាងកើតចែកដីមួយចំនួនបែរទៅកើតភ្នោដូនតាមួយចំនួនបែរទៅកើតច្រើនហ្មងនៅស្រុកខ្មែរយើងនៅស្រុកថៃក៏បែរទៅកើតដែរព្រោះយើងយកឥទ្ធិពលហុងស៊ុយផងយើងយកឥទ្ធិពលពុទ្ធសាសនាផងគេជឿថាពេលដែលស្លាប់ទៅដាក់ជើងទៅកើតក្បាលទៅលិចលិចនឹងតំណាងឲ្យថ្ងៃលិចផុតទៅកើតនឹងតំណាងឲ្យថ្ងៃរះវាកើតឡើងអញ្ចឹងគេដាក់ចុងជើងទៅកើតនឹងដើម្បីឲ្យព្រលឹងនឹងវាឆាប់ក្រោកបានទៅចាប់ជាតិឬមួយក៏ដាក់បែរទៅកើតនឹងឲ្យកូនចៅរកស៊ីវាកើតរហូតអញ្ចឹងទៅអានឹងក្បួនអញ្ចឹងណាខ្មែរយើងកម្រជើងត្បូងណាគេហៅតតឹងថ្ងៃអត់ល្អប៉ុន្តែរឿងក្បួនហុងស៊ុយគេអត់គិតតតឹងបដោយទេសំខាន់គេមើលខ្សែដីតើខ្សែដីនឹងល្អឬអត់បើល្អគឺគេដាក់ឲ្យអត់សំខាន់តតឹងបដោយគេមើលតាមខ្សែដីណាបាទប៉ុន្តែបើបើខ្មែរយើងអត់គិតរឿងខ្សែដីទេគិតរឿងលិចកើតប៉ុណ្្នឹងឯងធ្វើម៉េចឲ្យបដោយថ្ងៃកុំឲ្យតតឹងថ្ងៃព្រោះថ្ងៃអាពីកើតលិចទៅលិចអញ្ចឹងភ្នោគេដាក់កើតលិចដែរអាហ្នឹងប៉ុន្តែបើក្បួនចឹងស្អីគឺគេអត់ខ្វល់ទេគេមើលគេថាតើតើដំណេកនៃសាកសពនឹងកប់បញ្ចោនឹងត្រូវធ្វើយ៉ាងម៉េចឲ្យមានហុងស៊ុយខ្ពស់ចឹងស្អីគេនិយាយថាខាងលើមានភ្នំខាងក្រោមមានទឹកចឹងគេបែរក្រោមទៅណាក៏ដោយជ្រុងណាក៏ដោយប្រឆិតក៏ដោយយ៉ាងម៉េចក៏ដោយឲ្យតែមានទៅរកប្រភពទឹកអញ្ចឹងណាបាទអញ្ចឹងកាលណាទៅរកប្រភពទឹកគឺកន្លែងល្អហើយអញ្ចឹងអមថាយើងបែរទៅកើតកើតអត់មានទឹកស្រាប់តែខាងត្បូងមានទឹកគឺគេបែរទៅត្បូងហើយឧទាហរណ៍ប៉ុន្តែនៅក្នុងនៅប្រទេសខ្មែរយើងកន្លែងបញ្ចប់សពទាំងអស់ទាំងទាំងទាំងគ្រួសារបងប្អូនទាំងគ្រួសារខ្ញុំប្រពៃណីដូនតាគឺបែរទៅកើតបែរទៅទិសកើតអញ្ចឹងទិសកើតនឹងវាអាក្រក់អត់អត់អាក្រក់ទេប៉ុន្តែគ្រាន់តែឆ្នាំនេះវាអាក្រក់ដោយសារទិសនឹងវាឆុងប្រចាំឆ្នាំអញ្ចឹងទិសនឹងឆុងប្រចាំឆ្នាំអញ្ចឹងកាលណាយើងទៅសែនយើងមានការដុតធូបយើងមានការគោរពបូជាបួងសួងឬមួយក៏យើងមានការដោតក្រដាសដោតអីជាដើមបើនិយាយរឿងដុតផាវអាហ្នឹងខ្ញុំអត់និយាយទេព្រោះថាស្រុកខ្មែរយើងសែនឆេងមេអត់ដុតផាវទេប៉ុន្តែបើនៅស្រុកចិនដុតផ្អើលដូចលន់គ្រាប់បែកអញ្ចឹងបាទព្រោះខ្ញុំខ្ញុំមានភ្នោដូនតារបស់ខ្ញុំភ្នោឡៅកុងខ្ញុំនៅនៅខេត្តកួងជោនៅសួថាវនៅខេត្តទាជាវនៅប្រទេសចិនណាគឺថ្ងៃសែនគេដុតផាវឡើងអង្គើភ្នំបាទឡើងអង្គើប៉ុន្តែនៅស្រុកខ្មែរយើងគេហាមឃាត់គេអត់ឲ្យដុតទេបាទអញ្ចឹងយើងអត់ដុតទេប៉ុន្តែបើនៅស្រុកចិនដុតដុតដល់ផ្អើលហ្មងបាទអញ្ចឹងបើដុតទៀតអានឹងចំទិសកើតអានឹងប្រកាសជាមានរឿងកើតឡើងបងប្អូនពេលខ្លះយើងឆុងអត់ដឹងខ្លួនណាយើងឆុងអត់ដឹងខ្លួនយើងទៅឆេងមេងម្នាក់ម្នាក់ទៅចង់បានលៀបបានសំណាងទៅហេងទៅកាក់កព្រោះបុណ្យឆេងមេងសំខាន់ណាបាទសំខាន់ខ្លាំងមហិមាព្រោះកូនចៅគ្រប់រូបត្រូវតែទៅដើម្បីអីដើម្បីគោរពដល់ដូនតាដើម្បីស្រូបយកធម៌ពលពីដូនតាចឹងយើងរកស៊ីធ្លាក់យើងរកស៊ីខ្សោយអ្នកខ្លះដែរតែឆេងមេងទេ អ្នកខ្លះអត់ដែរទៅឆេងមេងទេហើយអង្គុយល្អូថាក្រទៅអូយក្រណាទៅមួយទេអាក្រហ្នឹងហើយបានឲ្យទៅឆេងមេងហ្នឹងណាបាទដើម្បីឲ្យវាល្អដើម្បីឲ្យវាកាក់កបរីចម្រើនត្រឡប់មកវិញចឹងបើអូនថាក្រហើយអត់ទៅឆេងមេងទៀតហ្នឹងកាន់តែក្រឲ្យក្បួនចិនគេថាចឹងក្រយ៉ាងម៉េចក៏ដោយត្រូវតែទៅឆេងមេងទៅដើម្បីអីទៅដើម្បីស្រូបយកធម៌ពលពីដូនតាឲ្យដូនតាដឹងឲ្យជួយយើងអាហ្នឹងក្បួនបុរាណប៉ុន្តែក្បួនហុងស៊ុយគេថាដូនតាក្រោយពីស្លាប់ទៅយើងយកគាត់ទៅបញ្ចុះចឹងសាច់ឈាមគាត់និងសាច់ឈាមយើងគឺឈាមតែមួយណាចឹងបានចិនគ្រប់តកូលណាតកូលអឹងតកូលលីតកូលតាំងតកូលហ្គោតកូលជ្រតកូលអីចឹងបាទកូលលីកូអីចឹងណាហៅសែចឹងឧទាហរណ៍ថាខ្ញុំនឹងមានកូនអញ្ចឹងខ្ញុំស្លាប់ទៅអញ្ចឹងខ្ញុំមានឈាមមួយកូនខ្ញុំតែកូនខ្ញុំទៅឆែកមេខ្ញុំទៅគឺកូនទៅរកស៊ីមានទេដោយសារអីកូនទៅជន់កន្លែងទឹកដីហ្នឹងទឹកដីដែលខ្ញុំស្លាប់ទៅអាចសាច់ឈាមខ្ញុំវាលួយអាលេះងាប់ទៅវាស្រូបកូនខ្ញុំប៉ះមកធ្វើឲ្យកូនរកស៊ីមានអញ្ចឹងគេទៅដើម្បីស្រូបយកធម៌ពលពីភ្នោដូនតាអញ្ចឹងបានគេទៅឆែកមេញបាទអញ្ចឹងបើយើងទៅសែនគឺយើងទៅស្រូបមិនបាច់លោដល់ក្រទៅក្រទៅអើបើយើងអត់សែនវាមិនក្រប៉ុន្តែបានសែនវាមានតែវាលែងក្រហើយបាទតាំងពីកើតមកខ្ញុំប្រាប់ម៉ែខ្ញុំម៉ែចិនសួងខ្ញុំអ្នកសាសួងខ្ញុំចិនដែរប៉ុន្តែចិននៅតនៈចាអញ្ចឹងអ្នកសាសួងគេទៅសែនច្រើនខ្ញុំប្រាប់ម៉ែខ្ញុំថាងាប់អីម៉ែខ្ញុំឃើញពួកចិនសួងគេមានមានណាស់គេឆេងមេងអូអត់ស្ដាយលុយគេធ្វើកាន់តែមានហើយអ្នកខ្លះអត់សូវធ្វើក្រអញ្ចឹងណាអញ្ចឹងយើងយើងប្រៀបធៀបយើងគិតខ្លួនយើងទៅបាទយើងគិតខ្លួនយើងថាយ៉ាងម៉េចអញ្ចឹងពាក់ព័ន្ធមួយឆេងមេគឺយើងទៅសែនជាចាំបាច់អត់សែនអត់បានត្រូវតែទៅដើម្បីទៅធ្វើអីទៅជន់ភ្នោហ្នឹងកន្លែងដីជុំវិញភ្នោហ្នឹងដើម្បីស្រូបយកធម៌ពលល្អមកយើងឲ្យយើងបានល្អរីចម្រើនរស៊ីមានបានកាក់កបចឹងឧមាថាយើងតូនតែក្រយើងអត់ទៅនៅក្រមិនដែរអត់ឈប់ទៅរស៊ីខាតអារស៊ីខាតហ្នឹងមិនមែនមកពីដូនតាទេពេលខ្លះមកពីយើងវាគំនិតប្រាជ្ញាយើងវាមិនទាន់ល្អបាទមិនដូនតាជួយដូនតាជួយតាប៉ុន្តែពេលខ្លះបញ្ញាយើងវាអន់វាក្រដែរអញ្ចឹងដូនតាក៏ជួយយើងក៏ជួយខ្លួនឯងដែរដើមឈើអញ្ចឹងណាយើងដាក់ជីថែមមកដើមឈើនឹងវាដាក់ឲ្យមរស់អានឹងវាងាប់ដូចតែគ្នាហ្នឹងអញ្ចឹងយើងត្រូវខំប្រឹងដោយខ្លួនឯងផងយើងខំប្រឹងជួយបន្ថែមទៀតណាបាទអញ្ចឹងរឿងភ្នោដូនតាហ្នឹងគឺសំខាន់ណាស់ប៉ុន្តែជំរាបជូនលោកលោកស្រីថានៅឆ្នាំ2025ណា2025ទិសខាងកើតទិសឆុងឆុងខាងខាងកើតអញ្ចឹងបើភ្នោបែរមុខទៅកើតវាយ៉ាងម៉េចបងប្អូនជួបតាអ្នកខ្លះឆុងមកដឹងខ្លួនទេអ្នកខ្លះឆុងមកដឹងខ្លួនទេមកសែនឆេងមេងហើយទៅវិញគ្រោះថ្នាក់តាមផ្លូវអញ្ចឹងទៅមកសែនឆេងមេងហើយទៅវិញមានបញ្ហាអីខូចឡានខូចអីអញ្ចឹងទៅអ្នកខ្លះមកសែនទៅស្លាប់ក៏មានអីក៏មានវាមានវាមិនមែនអត់អ្នកខ្លះវាមានអញ្ចឹងណាបាទអញ្ចឹងឥឡូវហ្នឹងបើធ្វើម៉េចបើទិសកើតទាំងអស់គ្នានេះឥឡូវហ្នឹងទិសកើតទាំងអស់គ្នាត្រូវធ្វើម៉េចគេក៏កើតខ្ញុំក៏កើតដែរអញ្ចឹងទៅมันវវឹកទៅហើយឬយ៉ាងម៉េចដែរលោកគ្រូបារម្ភអីបើមិនបារម្ភវាវវឹកមែននោះណាបាទមិនបារម្ភវវឹកមែនមិនមិនមិនឲ្យបារម្ភឲ្យបារម្ភវាអាចប៉ះមែនបងប្អូននិយាយរត់ដងទៅមកពិសែនឲ្យគ្រោះថ្នាក់មកពិសែនឲ្យត្រូវបាត់បង់របស់ទ្រព្យឬមួយមានអគិភ័យអីជាដើមអាហ្នឹងពេលខ្លះមកយើងទៅចំទីឆុងអ្នកខ្លះទៅសែនមកវិញឈឺអីអញ្ចឹងទៅតើរឿងហ្នឹងយ៉ាងម៉េចជាការចៃដន្យឬមួយក៏យ៉ាងម៉េចមិនមែនការចៃដន្យទេដោយសារយើងមិនទៅចំទីឆុងចឹងរាសីយើងវាធ្លាក់ចឹងបានគេឲ្យអ្នកមានផ្ទៃពោះអ្នកមានគល់អ្នកឈឺទៅហ៎គេលោវាចៃដន្យចំទៅចំទីឆុងទៅទៀតហើយយើងកំពុងតែរាសីធ្លាក់ទៀតទៅហើយគ្រោះថ្នាក់កើតឡើងអីចឹងទៅមិនភ្នោដូនតាចង្រៃទេមកពីទិសវាមិនល្អប៉ុន្តែបើមិនទៅអាហ្នឹងស៊ីបែកបោកឆ្នាំបើទៅវាអាចមានបញ្ហាចឹងតើត្រូវធ្វើម៉េចត្រូវទៅមិនទៅចម្លើយទៅប៉ុន្តែយើងមានពិបាកអីយើងកែខៃបានហើយបើយើងចេះកែខៃទោះបីឆុងយ៉ាងម៉េចក៏ត្រឡប់មកហេងឲ្យរកស៊ីមានបានឲ្យកាក់កបឲ្យជោគជ័យដែរចឹងទិសកើតវាឆុងមែនប៉ុន្តែទិសកើតវាឆុងហ្នឹងប៉ុន្តែបើយើងចេះកែឆៃចេះកែខៃវាមិនត្រឹមតែលែងឆុងហើយវាជួយឲ្យកូនចៅទាំងអស់ហ្នឹង3ជំនាន់កូនចៅចៅទួតហ្នឹងរកស៊ីមានបានកាក់កបរីកចម្រើនតគ្នាតគ្នាណារីកចម្រើនចឹងកែខៃយ៉ាងម៉េចបងប្អូនត្រូវដឹងថាកន្លែងបញ្ចុះសពគឺយើងត្រូវរកទីទឹកដីជ័យភូមិល្អគេថាណខាងលើមានភ្នំខាងក្រោមមានទឹកប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេខាងលើទឹកខាងក្រោមភ្នំខាងក្រោមភ្នំខាងលើទឹកអីក៏ដោយ គឺអត់គ្រប់គ្រាន់ទេតើតែសន្តានដីដែលយើងយកទៅដាក់នឹងមានសមតុល្យធាតុមានធាតុទាំង5ទៀតធាតុទាំង5ហ្នឹងហុងស៊ុយឲ្យតែអ្នករៀនហុងស៊ុយគឺគេដឹងធាតុ5ហ្នឹងឯងទឹកដីភ្លើងឈើមាសទឹកដីភ្លើងឈើមាសអញ្ចឹងទឹកដីភ្លើងឈើមាសហ្នឹងគឺជាធាតុទាំង5អញ្ចឹងកន្លែងណាដែលមានទឹកដីភ្លើងឈើមាសហ្នឹងហើយមានខាងលើភ្នំខាងក្រោមទឹកអាហ្នឹងគឺជាទីឋានមួយដែលយើងបញ្ចុះសពទៅគឺកូនចៅរកស៊ីមានបានកាក់កបរីកចម្រើនហើយអញ្ចឹងបើយើងអត់មានប៉ុន្តែយើងបញ្ចុះហើយតើយើងត្រូវរុះរើដូនធ្នោដូនតាយើងទៅកាន់កន្លែងនោះដែរឬអត់ចម្លើយឆ្លើយថាបើសិនជារុះរើទៅធ្វើត្រូវអាហ្នឹងវាបានប៉ុន្តែបើរុះរើមិនត្រូវអាហ្នឹងវាកាន់តែដុនដាបកាន់តែក្រកាន់តែលំបាកកាន់តែវេទនាអ្នកខ្លះយើងត្រូវដឹងណាអ្នកខ្លះរើភ្នោដូនតាឲ្យយ៉ាប់លើសដើមព្រោះភ្នោដូនតាយកតែឆ្អឹងទៅហ្នឹងយកតែឆ្អឹងទៅយកតែធៀបទៅហ្នឹងហើយ DNA នៅទាំងអស់នៅក្នុងភ្នោចាស់ហ្នឹងអត់បានយក DNA ទៅផងដោយសារអីដោយសារបងប្អូនត្រូវដឹងថាត្រូវដឹងថាម៉េចបាទត្រូវដឹងថាកាលណាយើងបញ្ចុះសពគឺយើងអត់មែនតំណតំណងមួយវិញ្ញាណខ្មោចទេគឺតំណតំណងជាមួយនឹង DNA DNA ហ្នឹងហៅថាសាច់ឈាមរបស់យើងហ្នឹងណាអញ្ចឹងមនុស្សយើងកាលណារំលត់ខណ្ឌទៅបែរថាស្លាប់ទៅគឺត្រូវតែរលាយហើយរូបហ្នឹងអត់អាចនៅស្រស់ញញឹមស្រស់ស្អាតមុខសផោផង់ដូចលោកគ្រូហ្នឹងទៀតទេតែស្លាប់ទៅគឺចាប់ផ្ដើមលលេះលលួយហូរទឹកហូរខ្ទុះហូរឈាមអញ្ចឹងអាលលេះលលួយហូរទឹកហូរខ្ទុះហូរឈាមចុះមកហ្នឹងអាហ្នឹងជា DNA អញ្ចឹងយើងយកទៅបញ្ចុះកន្លែងហ្នឹងអញ្ចឹងកាលណាវាអាលួយអាលេះធ្លាក់ចុះទៅក្រោមទៅគឺ DNA វាធ្លាក់ទៅក្រោមមកអញ្ចឹងវាអាលួយអស់ទៅសល់តែឆ្អឹងនេះបាទសល់តែឆ្អឹងនេះអញ្ចឹងអាឆ្អឹងហ្នឹងកាលណាយើងយកទៅដាក់កន្លែងថ្មីក៏វា DNA នៅកន្លែងចាស់ដែរវាអត់ទាន់ឆេះតិចវាអត់ទាន់អស់ DNA ទេអញ្ចឹងរបៀបនៅក្នុងការលើកសពតើតែយើងចេះចេះយក DNA ទៅតាមទៀតបើអត់យក DNA ទៅតាមលើកសពអត់ប្រយោជន៍អត់បានផលអីទេអញ្ចឹងបានថាគ្រូចិនសាយមួយចំនួនគាត់អត់ដឹងទៀតគាត់អត់ដឹងអំពីរបៀបនៅក្នុងការយក DNA ទេគាត់ចេះតែលើកសពយកទៅយកទៅបាត់ទៅកូនចៅគ្មានមានទេនៅគ្រាន់តែទៅទិញដីកន្លែងហុងស៊ុយល្អអស់20ម៉ឺនដុល្លារឧទាហរណ៍ទៅទិញទៅអស់20ម៉ឺនយកទៅគ្រាន់តែដែរគ្មានបានប្រយោជន៍អីខំគាត់អស់លុយធ្វើបុណ្យទៀតដោយសារអីដោយសារគ្រូចិនសាយអត់ចេះយក DNA អញ្ចឹងអត់ប្រយោជន៍អញ្ចឹងបើគេចេះយក DNA ប៉ុន្តែយកយកយ៉ាងម៉េចកុំអស់ទៅតែវាជ្រាបចូលដីវាជ្រាបអីហ៊ូហើកែខៃមិនក៏វាទៅមួយដែរពេលខ្លះវាតឹងហើយដីដែលយើងទៅមើលហ្នឹងដឹងយ៉ាងម៉េចដែរហើយមានលុយណារើកូនហើយអារើហ្នឹងរើទៅសុកមិនរើទៅមិនសុកឆ្លោះគ្នាបែកកັບចាក់គ្នាទៀតអាកូនបងថាមកពីអាប្អូនរើភ្នោអាកូនប្អូនថាមកពីអាបងរើអាកដាលថាមកពីចេះមកពីចុះអញ្ចឹងកុំរើអញ្ចឹងយើងអាចកែខៃបានភ្នោហ្នឹងបងប្អូនត្រូវដឹងថាកន្លែងមានហុងស៊ុយកន្លែងហុងដីមានដីហុងស៊ុយ5ធាតុអញ្ចឹងបើយើងបញ្ចុះហើយ20ឆ្នាំហើយ10ឆ្នាំហើយ5ឆ្នាំហើយវាអត់វាវាយូរហើយអញ្ចឹងត្រូវកែខៃយ៉ាងម៉េចឲ្យភ្នោនឹងមានហុងស៊ុយមកវិញហើយមើលយ៉ាងម៉េចបានដឹងថាភ្នោយើងវាមិនត្រូវហុងស៊ុយមើលយ៉ាងម៉េចបានដឹងថាភ្នោយើងអត់ត្រូវហុងស៊ុយមើលយ៉ាងម៉េចបានដឹងថាភ្នោដែលយើងកំពុងតែថែរក្សាដូនតារបស់យើងហ្នឹងភ្នោវាមិនត្រូវហុងស៊ុយភ្នោអត់ត្រូវហុងស៊ុយហ្នឹងងាយស្រួលកាលពីមុនមានដល់ពេលម្ដាយឪពុកស្លាប់ទៅយកទៅបញ្ចុះទៅវាធ្លាក់ខ្លួនក្រទាំងអស់គ្នាទៅកូនចៅលែងគ្នាអស់ទៅឆ្លោះគ្នាបងប្អូនអញ្ចឹងទៅធ្លាក់ខ្លួនឈឺអញ្ចឹងទៅអ្នកខ្លះអត់អីទេមកស៊ីមានបានរីកចម្រើនដល់ពេលដែលដល់ពេលដែលឪពុកស្លាប់ទៅឬម្ដាយស្លាប់ទៅស្រាប់តែយកគាត់ទៅបញ្ចុះទៅស្រាប់តែកូនចៅឆ្លោះគ្នាលែងត្រូវគ្នាឬមួយក៏កូនលែងគ្នាអស់ឬមួយធ្លាក់ខ្លួនឈឺធ្លាក់ខ្លួនពិការឬមួយស្លាប់បាត់បង់ជីវិតឬមួយក៏មានបញ្ហាណាមួយមិនល្អកើតឡើងធ្លាក់បុណ្យធ្លាក់ស័ក្តិធ្លាក់ឋានៈធ្លាក់តួនាទីអាទាំងអស់នឹងឲ្យមកពីយើងដាក់ខុសហុងស៊ុយមិនបាច់ចាំទៅមើលហ៎អ្នកណាមកម៉ែមើលទេមើលតែខ្លួនឯងទៅដឹងហើយកាលពីមុនជាក្រោយពីឪស្លាប់យកទៅកប់ទាន់បានប្រមាណផងធ្លាក់ខ្លួនឈឺកូនធ្លាប់ទៅធ្វើធំវាធ្លាក់បុណ្យស័ក្តិគ្រោះថ្នាក់ចរាចរណ៍ឬមួយក៏រកស៊ីខាតខ្សែធនអីចឹងទៅអាហ្នឹងឯងហុងស៊ុយធ្លាក់ហើយចឹងវិធីសាស្ត្រកែខៃត្រូវធ្វើម៉េចកែពីភ្នោដែលអត់ហុងស៊ុយទៅត្រូវកែពីភ្នោដែលអត់ហុងស៊ុយហ្នឹងឲ្យមកហុងស៊ុយល្អវិញចឹងការកែពីភ្នោដែលអត់ហុងស៊ុយឲ្យមកហុងស៊ុយល្អវិញត្រូវធ្វើម៉េចអត់មានចំណាយលុយអស់រាប់រយរាប់ពាន់រាប់ម៉ឺនដុល្លារទេអ្នកឯងកោះអ្នកឯងកប់មិនកប់អញ្ចឹងទៅអ្នកឯងបញ្ចុះមិនបញ្ចុះអញ្ចឹងទៅរក្សានៅស្ថានភាពដដែលប៉ុន្តែយើងមានវិធីសាស្ត្រនៅក្នុងការកែខៃកែខៃនឹងបានន័យថាយើងត្រូវមានវិធីសាស្ត្រកែខៃនឹងយើងត្រូវតែផ្ដល់ធម៌ពលឲ្យភ្នោរបស់យើងប្រៀបបានដូចដើមឈើនឹងវាចាស់ហើយដីនឹងវាអត់ជីជាតិទេអញ្ ចឹងត្រូវយកជីធម្មជាតិយកមកដាក់ដើម្បីឲ្យបំពន់ដើមឈើនឹងឲ្យល្អឡើងវិញយើងដាក់ជីថែមចឹងរឿងភ្នោដូនតាយើងក៏ចឹងដែរកាលណាបញ្ចុះហើយកូនចៅរកស៊ីអត់ល្អហើយអត់រីកចម្រើនហើយបានថាវាមានបញ្ហាកើតឡើងចឹងការកែខែអត់ឲ្យបងប្អូនទៅកោះទៅលើកឲ្យទៅគ្រូហុងស៊ុយគ្រូចិនសែណាមកចំណាយលុយរាប់រយរាប់ពាន់រាប់ម៉ឺនរាប់សែនមកដាក់ភ្នោដូនតាយើងទេអត់ទេគឺយើងអត់មានប្របាក់អីទេបងប្អូនត្រូវមានដីហុងស៊ុយ5ធាតុដីហុងស៊ុយ5ធាតុប្រកែណាស់យកទៅបាចរួយពីលើភ្នោនឹងទៅកាលណាយកទៅបាចរួយពីលើភ្នោនឹងហើយធម្មពលនៃដីហុងស៊ុយ5ធាតុនឹងគឺវានឹងប៉ះចំភ្នោវានឹងមានធម្មពលល្អនិងកណិចបាទណាវាប្រតិកម្មណាដីហុងស៊ុយកាលណាចាក់លើភ្នោវាប្រតិកម្មហើយវាអាចកែខៃពីភ្នោដែលมันមានហុងស៊ុយល្អពីភ្នោដែលខុសពីភ្នោដែលខ្វះហុងស៊ុយខ្វះ energy ខ្វះធម្មពលคล้ายទៅជាភ្នោមួយដែលមានធម្មពលដែលមាន energy ឡើងមកវិញចឹងកាលមុនកូនចៅក្រកាលមុនកូនចៅលំបាកកាលមុនកូនចៅវេទនាដោយសារយើងអត់ដឹងឥឡូវយើងដឹងយើងយកដីហុងស៊ុយ5ធាតុទៅរួយលើភ្នោក្រោយតែ200ហើយភ្នោរបស់យើងល្អកូនចៅចាប់ដើមរកស៊ីមានបានមកវិញកូនចៅដែលឆ្លោះគ្នាត្រូវគ្នាកូនចៅដែលរកស៊ីដាក់ឲ្យរកស៊ីឡើងកូនចៅដែលឈឺប្រែជាជាកូនចៅដែលមិនល្អអវិជ្ជមានក៏ល្អដោយសារយើងបានកែខៃដូនតាហ្នឹងភ្នោដូនតារបស់យើងចឹងភ្នោដូនតារបស់យើងយើងយកដីហុងស៊ុយ5ធាតុយកទៅរួយពីលើព្រោះដីហុងស៊ុយ5ធាតុនេះយើងបានយកមកពីតំបន់ដែលមានហុងស៊ុយល្អពីតំបន់ដែលមានធម្មពលវិជ្ជមានពីតំបន់ដែលមានមេឃនៅពីលើមានភ្នំនៅពីលើមានទឹកនៅពីក្រោមចឹងយើងយកមកដាក់មកកាលណាតែយើងយកមកដាក់មកគឺយើងនឹងមានហុងស៊ុយយើងនឹងរីកចម្រើនល្អមកវិញកែវិញអត់មានទៅចំណាយលុយទៅទៅកែខៃអត់ទេដាក់តែដីហុងស៊ុយ5ធាតុនឹងចូលទៅគឺប្រកែស័ក្តិសិទ្ធិរីកចម្រើនត្រឡប់មកវិញអញ្ចឹងឧទាហរណ៍ថាយើងយើងឆុងទឹះឆ្នាំនេះយើងភ័យមួយមួយស៊ុយព្រោះបែរទៅកើតអាសុលបែរទៅកើតអត់ល្អទេអញ្ចឹងកាលណាតែអត់ល្អវាអាចឲ្យកូនចៅទៅសែនវាមានធម្មវាវិជ្ជាអតិពលមិនល្អដល់យើងអ្នកឆុងឆ្នាំអ្នកអីចំចំនួនទៀតប៉ុន្តែបើយើងមានដីហុងស៊ុយ5ទៀតយើងយកទៅដាក់អុយលើភ្នោដូនតាយើងវាជួយកែទឹកដីជ័យភូមិជួយកែធម្មពលភ្នោយើងឲ្យល្អហើយវាថែមទាំងជួយការពារឆុងទៀតការពារឆុងទៀតបាទឧទាហរណ៍ថាយើងភ្នោយើងផុតហុងស៊ុយហ៎ដូចយុកហ៎អញ្ចឹងយើងកែខៃមកវិញយើងដាក់ដីហុងស៊ុយ5ធាតុចូលបន្ទាប់ពីដាក់ដីហុងស៊ុយ5ធាតុចូលហើយយើងក៏ល្អមិនត្រឹមតែល្អហើយសុវត្ថិភាពទៀតអ្នកដែលទៅសែនទាំងអស់ហ្នឹងគឺអត់មានភ័យរឿងឆុងទិសឆុងអីទៀតទេហើយតែបានអត់ភ័យអត់ភ័យធ្វើអីយើងដាក់ដីហុងស៊ុយ5ធាតុហើយអញ្ចឹងវាបានបន្សាបនៅរឿងដែលមិនល្អទាំងអស់ហ្នឹងចេញអស់ហើយទោះបីឆុងយ៉ាងម៉េចក៏ដោយទោះបីមានបញ្ហាអីក៏ដោយក៏អាចកែខៃបានដែរអញ្ចឹងអត់មានអីពិបាកផងគ្រាន់តែបងប្អូនកូនក្មួយយើងយកដីហុងស៊ុយ5ធាតុទៅដាក់លើភ្នោទៅដាក់ទៅគឺកាក់កបមកវិញឯងដាក់ឆ្នាំនឹងមកកញ្ចប់ទៅឆ្នាំក្រោយដាក់ថែមទៀតទៅកាន់តែដាក់ច្រើនកាន់តែល្អដូចជីអញ្ចឹងណាយើងកាន់តែថែមទៅគឺកាន់តែល្អដល់តំណាំរបស់យើងអញ្ចឹងភ្នោក៏ដោយយើងអាចដាក់ដីហុងស៊ុយនឹងទៅបានអាចកែខៃភ្នោឲ្យសុខសប្បាយរកស៊ីមានបានអញ្ចឹងដីហុងស៊ុយ5ធាតុនេះមិនមែនជាប្រភេទឯណាខ្សាច់មាសខ្សាច់ប្រាក់គេលក់តាមផ្សារទេអត់ទេកុំច្រឡំណាមិនសម្បត្តិនិមិត្តទេគឺធម្មជាតិអញ្ចឹងប្រយ័ត្នប្រយ័ត្នមិនឃើញគេលក់ឬលោកគ្រូម៉ាជុំនិយាយដីហុងស៊ុយ5ធាតុទៅដល់រកដីហុងស៊ុយ5ធាតុមកប្រយ័ត្នចំរបស់មិនល្អរបស់នេះគឺជារបស់កម្រដែលយើងជីកមកពីប្រភពថ្មដីនេះខ្ញុំជីកមកពីក្រមកថ្មហើយយកកិនបំបែកហើយហែងយកមកឲ្យផលិតដើម្បីបងប្អូនយកទៅដាក់បាចពីលើភ្នោដូនតារបស់យើងអញ្ចឹងរបៀបយើងយកដីហុងស៊ុយទៅដាក់ទៅអូម៉ារ៉ាយើងទៅដល់យើងមិនទាន់សែនទេយើងយកដីរួយលើភ្នោឲ្យរួចហើយចាំក្រាកទេលៀបចំសែនសែនបាយសម្លនំចំណីអីចឹងទៅដាក់ដីហុងស៊ុយចូលទៅបកែស័ក្តិសិទ្ធជួយកែខៃយើងបានហើយដីនេះកម្រណាមិនមែនប្រភេទដីធម្មតាទេដីកម្រអញ្ចឹងបងប្អូនប្រយ័ត្នប្រយ័ត្នណាប្រយ័ត្នមែនតើនៅក្នុងការទិញយកទៅដាក់ជាវយកទៅដាក់ជឿជាក់អ្នកណាទិញអ្នកនោះជឿជាក់អូខ្ញុំជឿទៅលោកគ្រូមហាជុំមួយទេអញ្ចឹងលោកគ្រូមហាជុំតែគាត់ណែនាំឲ្យគាត់មិនមែនយករបស់មិនល្អឲ្យកូនចៅទេកាលណាយករបស់មិនល្អដាក់ឲ្យគេគេដាក់ឲ្យនៅតែគ្រាន់តែថ្ងៃក្រោយគេបញ្ចោលប៉ុន្តែបើយកទៅដាក់ទៅគេរកស៊ីមានបានកាក់កបគេទៅសើព្រោះគេឈ្មោះសំខាន់ណាយកលុយ1លានដុល្លារមកទិញគាត់បានទេណាគេឈ្មោះខំសាងខំសំសំមកហើយមិនមែនមួយចំនួនទេ3 4ចំនួនទេតពីដូនពីតាមកតាំងពីនៅស្រុកចិនរហូតដល់ស្រុកខ្មែរបាទអញ្ចឹងលោកអ្នកត្រូវតែប្រយ័ត្នហើយជឿគ្រូមហាជុំយើងអាចតំណតំណងបានព្រោះខ្ញុំខ្ញុំមានដីហុងស៊ុយ5ធាតុនេះហើយល្អ ដាក់ក្នុងភ្នោរកស៊ីមានបានឆេងមេងនឹងជាឱកាសនៅក្នុងការដាក់បើដាក់ខុសពីឆេងមេងដាក់អត់បានទៀតចឹងយើងដាក់បាននៅក្នុងពេលហ្នឹងចឹងបងប្អូនកូនក្មួយលោកអ្នកជឿជាក់ដល់ខ្ញុំជឿជាក់លើលោកគ្រូចឹងជាវដីហុងស៊ុយពីលោកគ្រូទៅ chat ចូល page ជាវ chat ចូល page ជាវឬមួយក៏តំណាក់តំណងតាមលេខទូរស័ព្ទលេខ070គុត29 29 38 07គុត29 29 38 099ខ្សែគុត86 37 099ខ្សែគុត86 37 07គុត29 29 38លេខហ្នឹងមាន Telegram លោកលោកស្រីអាចតំណាក់តំណងបានតាមលេខហ្នឹងចឹងអត់មានអីដែលជាការមួយដែលពិបាកទេមិនពិបាករកទេសម័យឥឡូវនេះនៅតែផ្ទះតា chat ចូល page តំណាក់តំណងទៅគេដឹកយកទៅឲ្យដល់ផ្ទះបាទយកទៅបានទៅដាក់ទៅប្រើទៅគឺកាក់កបរីកចម្រើនហើយរកស៊ីមានបានហើយចឹងបងប្អូនចង់បានដីហុងស៊ុយ5ធាតុបងប្អូនអាចជាវពីលោកគ្រូមហាជុំបានចឹងយើងអត់មានមានដីហុងស៊ុយ5ធាតុដាក់ភ្នំនេះអត់មានភ័យរឿងឆុងរឿងអីតទៀតផងសុខសប្បាយទាំងអស់គ្នាហេងទាំងអស់គ្នាដាក់ទៅលោកគ្រូខ្ញុំដាក់ដីហុងស៊ុយ5ធាតុខ្ញុំជាវតែខ្ញុំមិនចង់ឲ្យខ្ញុំមានតែឯងមកអត់បានទៀតតែដាក់ទៅរីកចម្រើនទាំងអស់គ្នាហ្មងដូនតាសាច់ញាតិកូនចៅទាំងអស់ហ្នឹងអត់មែនយើងអ្នកដាក់មានយើងក្រគេអត់ទេណាដាក់ទៅដូចថាភ្នោអាកុកខ្ញុំខ្ញុំយកទៅដាក់កុងខ្ញុំចៅ20 30នាក់មានទាំងអស់គ្នាមិនមែនមានតែខ្ញុំទេចឹងអ្នកណាដាក់អ្នកនោះបានប៉ុនទៅហើយបើប្រចាំគ្នាគេមិនដាក់ផងអញក៏មិនដាក់ដែរឲ្យចឹងនៅក្រទាំងអស់គ្នាទៅយល់ទេនៅក្រទាំងអស់គ្នាទៅដូចមីងមួយនៅសៀមរាបគាត់ទេមកគាត់ចង់ជាវដែរប៉ុន្តែគេមិនដែរគិតគិតតែខ្ញុំខ្ជិលដាក់ទៅមានទាំងអស់គ្នាដដែលបើមានតែខ្ញុំខ្ញុំជាវបើគេមានតែខ្ជិលជាវអាចុកឯងក្រដែរទៅចុះមនុស្សយើងអាក្រក់អញ្ចឹងពេលខ្លះខ្លាចគេមានសុខចិត្តក្រខ្លួនឯងដែរហើយបើដាក់ទៅមានទាំងអស់គ្នាទៅវាមិនល្អអីមែនទេបាទចឹងដីហុងស៊ុយ5ធាតុមានបកាយស័ក្តិសិទ្ធហើយនិយាយពីឆ្នាំនេះពិសេសបងប្អូនពិសេសយ៉ាងម៉េចបើសែនទៅត្រូវយើងមាន20ឆ្នាំជាប់អត់ក្រទេព្រោះវ័យនេះគេហៅឆ្នាំនេះឆ្នាំ2020 25ចឹងយុគ9ចូលមកបានមួយឆ្នាំហើយយុគ9 start ចាប់ផ្ដើម2024ចឹង2024ចាប់ផ្ដើមមួយឆ្នាំហើយចូលដល់2025គេហៅវ័យចចឹងវ័យចនឹងធ្វើឲ្យត្រូវទៅឆ្លងផុតទៅយុគ9មានទាំងអស់គ្នាហើយបើសិនជាមិនឆ្លងមិនផុតទេធ្វើមិនត្រូវទេអានឹងក្រហើយឃើញម្នាក់ម្នាក់កាលមុនឆ្នាំ2024ឃើញមានណាយុគ8មានអ្នកលក់ដីឡូក៏មានអ្នកលក់គ្រឿងសំណង់ក៏មានមានគ្រប់គ្នាមានណាក្រទេដល់ពេលដល់យុគ9ចូលមកក្បាលយុគ9ចូលមកភ្លាមមានឧបសគ្គមិនមែនទេមកពីកូវីដអានឹងជាឧបសគ្គយុគ9មិនមែនមកបំផ្លាញយើងឲ្យក្រទេប៉ុន្តែយុគ9បំផ្លាញយើងដោយប្រយោលគេហៅឱកាសនិយមដូចអ្នកកើតអេដចឹងណាមិនមែនមេរោគអេដហ្នឹងមកសម្រាប់យើងទេប៉ុន្តែមេរោគអេដហ្នឹងវាធ្វើឲ្យប្រព័ន្ធភាពស៊ាំចុះខ្សោយវាឲ្យយើងហ្នឹងកើតជំងឺអីផ្សេងទៅសម្រាប់យើងទៅចឹងបានពេទ្យគេឲ្យយើងលេបថ្នាំដើម្បីអីដើម្បីទប់ទល់នឹងជំងឺឱកាសនិយមចឹងអេដអត់សម្រាប់យើងទេប៉ុន្តែជំងឺឱកាសនិយមសម្រាប់យើងចឹងយុគ9អត់ធ្វើអីយើងទេប៉ុន្តែរឿងផ្សេងផ្សេងដែលកើតនៅក្នុងយុគ9ហ្នឹងនឹងធ្វើបាបយើងអញ្ចឹងបានខ្ញុំជំរាបប្រាប់ឲ្យបងប្អូនកូនក្មួយថាប្រយ័ត្នប្រយែងចឹងនៅយុគ9នេះចូលដល់ឆ្នាំ2025គេហៅឆ្នាំវ័យចឬមួយក៏យុគចដែលអាចដែលដែលដែលជាដំណាក់កាលមួយមួយចានទឹកមួយចានគោកណាយើងឆ្លងរួចអានឹង OK bye bye ទៅរកអ្នកមានឆ្លងមួយទៀតទៅមួយចប់នៅនឹងប្រកាច់ប្រកិនណាបាទចឹងយើងសែនឲ្យត្រឹមត្រូវទៅដូនតាជួយយើងទៅយើងរកស៊ីមានបានចឹងទី1ត្រូវមានដីហុងស៊ុយ5ទៀតរួយលើភ្នោទី2សំខាន់មួយទៀតក្រដាសសែនក្រដាសសែនគឺសំខាន់ចាំបាច់បំផុតលោកអ្នកព្រោះយើងសែនជូនដល់ដូនតាបើរៀបទៅត្រូវដូនតាទទួលយកយើងរកស៊ីមានបានយើងកាក់កបប៉ុន្តែបើរៀបទៅមិនត្រូវទេដូនតាអត់ទទួលយកកុំសង្ឃឹមបាទជំនឿជឿជាក់រកគ្មានប្រយោជន៍អើបើដូនតាអត់យកផងមិនបានប្រយោជន៍យកបាយទៅឲ្យម៉ែម៉ែមិនហូបម៉ែក៏វត្តចោលមិនបានប៉ុនចឹងយើងត្រូវធ្វើម៉េចឲ្យដូនតាទទួលយកព្រោះតែក្រដាសសែនឆេងមេងបើទិញត្រូវទេអស់រាប់រយដុល្លាររាប់រយដុល្លារហើយសែនត្រូវទៀតប៉ុន្តែបើធ្វើទៅត្រូវអស់ចំណាយតិចប៉ុន្តែបានផលមកច្រើនចឹងអារឿងក្រដាសសែនរឿងអីហ្នឹងក៏មិនមែនចេះតែទិញទេតើតអ្នកនឹងជំនាញរៀបអ្នកលក់តាមផ្សារមួយចំនួនធំគាត់គ្មានចេះទេគាត់មិនមែនលក់ក្រដាសសែនគាត់មិនមែនចិនសែនគាត់ចេះលក់ទៅប៉ាតណាប៉ាតណីទៅក្រដាសសែនឆេងមេងគេត្រូវមានអីខ្លះក្រដាសសែនឆេងមេងគេត្រូវមានក្រដាសសែនសុំចាប់ជាតិ គេត្រូវមានក្រដាសលុយក្រដាសប្រាក់ក្រដាសមាសមានស្អីស្អីសពគ្រប់ច្រើនណាបងប្អូនអត់ស្គាល់ទេខ្ញុំរៃរាប់ក៏បងប្អូនមិនដឹងដែរបាទព្រោះខ្ញុំរៀនសឹងមួយឆ្នាំមើលរៀបក្រដាសសែនហ្នឹងយរៀនណាបាទមិនចេះឯងមិនកើតមកដឹងទេណាពូជបោខ្ញុំធ្វើចិនសាយតាំងនៅស្រុកចិនរហូតដល់នៅស្រុកខ្មែរបាទចឹងក្រដាសសែនក៏ជាសំខាន់ដែរបងប្អូនអត់ត្រូវនឹងអត់ដឹងទៅទិញអស់1000ដុល្លារនោះនៅតែអូងាប់ហើយអញទិញក្រដាសសែនអស់1000ហើយនៅក្រទៀតហើយបើបងប្អូនដឹងទិញក្រដាសសែនអត់តែបន្តិចមួយហ្នឹងគឺបានលៀបជ័យសំណាងល្អមកវិញសឹងនឹកស្មានដល់ចឹងក្រដាសសែនខ្ញុំឆ្នាំនេះក៏បានរៀបចំដែរមានពិបាកទេឲ្យបងប្អូនកើតទុកឲ្យបងប្អូនវេទនាទេជាវយកទៅគឺបានខ្ញុំណែនាំប្រាប់ចុះខ្ញុំចង់លើកខ្ញុំនិយាយត្រង់ណាលើកទៅមានអ្នកច្រឡងយកទៅធ្វើតាមធ្វើវាមិនដូចបើធ្វើទៅដូចអត់ខឹងទេបើធ្វើទៅមិនដូចយកទៅជាអួតទេយកទៅប្រើគេប្រើបានផលនេះខ្ញុំរៀបមកហឹបហ្នឹងនេះមកហឹបនេះបងប្អូនឆេងមេងយើងយកទៅជូនគាត់យើងអត់អាចដុតរាយបានទេគឺយើងត្រូវលើកទាំងហឹបយកទៅជូនគាត់ប្រៀបបានដូចយើងយកភស្តុភារបណ្ណាការយកទៅជូនចដូនជីតាយើងអញ្ចឹងនេះអានេះធូកធូបមួយដុំនេះយើងយកទៅដុតដើម្បីសែនគ្រប់កន្លែងទាំងអស់សែនទៅធូបហើយអានេះទៀនណាទៀនពីរគូណាមួយគូសែនកុងម៉ាភ្នោសែនភ្នោបាទមួយគូទៀតសែនទេវតាព្រោះយើងសែនយើងត្រូវមានម្ចាស់ទឹកម្ចាស់ដីណាអានេះកតងនេះទូកនេះសម្រាប់សែនម្ចាស់ទឹកម្ចាស់ដីអាលើនេះក៏ដាក់សែនប្រក់ភ្នោនេះ5ធាតុណាបាទ5ពណ៌យកទៅដាក់ទៅកាក់កបហើយមកហឹបនេះមានខោអាវមានលុយមានកាក់មានមៀបប្រាក់កដាសែនសុបចាប់ជាតិមានប៉ាសពតមានសបុតយន្តហោះមានអីមកកំភ្លេនៅក្នុងនឹងដើម្បីសែនជូនដល់ដូនតាបើយើងសែនជូនទៅគាត់ហើយត្រូវគាត់ទទួលយកគាត់ឲ្យពើយើងហ่ะហើយបងប្អូនចំណេញមិនបាច់ទិញឡានមិនបាច់ទិញវីឡាអីឲ្យគាត់ទេអានឹងក្បួនគេខ្ញុំអត់ដឹងទេណាបាទក្បួនគេខ្ញុំអត់ដឹងទេប៉ុន្តែក្បួនខ្ញុំគឺខ្ញុំរៀបចំមួយសេតលុយនៅក្នុងហ្នឹងគ្រាន់តែមាស1000ដុល្លារបងប្អូនគុណហ្នឹងមាស1000ដុល្លារគុណហ្នឹងដុល្លាររាប់សិបម៉ឺនលានលុយចិនលុយយួនលុយសៀមលុយខ្មែរមានគ្រប់មកកំភ្លេបាទអញ្ចឹងឧទាហរណ៍ថាគាត់មានលុយហ្នឹងអញ្ចឹងយើងទៅទិញផ្ទះឲ្យគាត់ថៃទៀតទៅទិញឡានឲ្យគាត់ទៅអីទៀតដាក់តែ1000ហ្នឹងដុតយកជូនគាត់ទៅលុយគាត់មានគាត់ទៅទិញឡានគាត់ទិញទៅគាត់ចង់ទៅទិញម៉ូតូគាត់ទៅទិញទៅគាត់ចង់ទៅទិញស្អីទិញទៅគាត់ទៅឋានគាត់គាត់ស្រឡាញ់វីឡាម៉ូតអីគាត់ទិញវីឡានោះទៅគាត់ស្រឡាញ់ឡានអីទិញឡាននោះទៅមិនបាច់យើងទិញឡានទិញវីឡាអីជូនគាត់ទៀតទេគាត់ស្រឡាញ់អីទិញនោះទៅព្រោះយើងមានបាត់ហើយហ្នឹងអញ្ចឹងវាកាត់បន្ថយការចំណាយមិនបាច់ទៅទិញឡានទិញផ្ទះស្អីទៀតអញ្ចឹងរៀបទៅប៉ុណ្្នឹងទៅគឺបងប្អូនកូនក្មួយយកទៅគឺកាក់កបពីចម្រើនហើយហឹបនេះមកហឹបនេះគឺជាហឹបសម្រាប់ដាក់មាសប្រាក់លុយកាក់យកទៅជូនដូនតារបស់យើងអញ្ចឹងយើងយកទៅជូនគាត់យើងដាក់មកហឹបជូនគាត់ទៅដុតទឹកបានហឹបយកទៅប្រើទៀតណាខ្ញុំឧទាហរណ៍អញ្ចឹងខ្ញុំរៀបចំមកបងឃើញហ៎បាទយ៉ាងល្អយ៉ាងប្រណិតអញ្ចឹងបងប្អូនលោកអ្នកចង់ជាវក្រដាសសែនបងប្អូនអាចជាវបានហើយសូមប្រាប់ត្រង់មានតែ100ឈុតទេឆ្នាំនេះខ្ញុំរវល់បំផុតប៉ុន្តែក្រដាសសែនអស់នេះអត់អាចបដ ாய் ឲ្យកូនចៅណាទៅរៀបបានទេអត់ទេណាគឺខ្ញុំអ្នកឈរមើលអ្នកឲ្យគេរៀបបាទអញ្ចឹងខ្ញុំមាន100ឈុតទេហើយខ្ញុំប្រកាស2ថ្ងៃនេះអស់50ឈុតហើយអញ្ចឹងបងប្អូនណាចង់បានទៀតបងប្អូនក៏ chat ចូល page ជាវទៅឬមួយក៏បងប្អូនទំនាក់ទំនងតាមលេខទូរស័ព្ទ